ជំរាបសួរបងប្អូនអរគុណហ្នឹងឯងនេះមានដំណឹងសិក្សាមួយដែលអ្នកគូខាង Center ក៏ផ្ញើមកគឺវគ្គសិក្សាភាសាកូរ៉េកម្រិតដំបូងសម្រាប់បងប្អូនដែលទើបនឹងមកកូរ៉េឬក៏បងប្អូនមកកូរ៉េយូរហើយប៉ុន្តែអត់សូវចេះពាក្យវេយ្យាករណ៍ដូចអត់ចេះនិយាយប្រាប្រាស់ប្រចាំថ្ងៃទូទៅបានដំបូងណាអញ្ចឹងបងប្អូនដែលនៅតំបន់ Incheon អាចមកយិននៅ Center បានដែលនៅ Center សាធារណៈខាងក្នុងកណ្ដាស់ហ្នឹងបងនៅរាញ់មើលបាននៅសកូអញ្ចឹងបងប្អូននៅក្បែរតំបន់ហ្នឹងបានអាចបរិមាណដោយសារ center គឺសិក្សាផ្ទាល់អញ្ចឹងបងប្អូននៅ Incheon តំបន់សកូយើងនាំគូក៏ដែរក៏អាចបរិមាណតែនាំគូពីចិនបងប្អូនរៀននៅហូគូពូហើយអញ្ចឹងបងប្អូននៅសកូអាចចូលរៀនបានជាមួយគ្រូជំនាញកូរ៉េរៀននៅថ្ងៃអាទិត្យពីម៉ោង11ដល់ម៉ោង1អញ្ចឹងសម្រាប់បងប្អូនដែលចង់សិក្សាអាចតាក់ទងមក page ឬក៏អាចតាក់ទងទៅលេខទូរស័ព្ទ center 032 8743 613ហ្នឹងអាហ្នឹងជាលេខរបស់ center ផ្ទាល់ឬក៏អាចតាក់ទងមកខាងខ្ញុំខាងខ្ញុំនឹងជួយចុះឈ្មោះជូនខ្ញុំជាម្ដងទៀតវគ្គសិក្សានេះគឺរៀនផ្ទាល់ទេបងប្អូនអញ្ចឹងគៀនផ្ទាល់សម្រាប់បងប្អូនដែលចង់សិក្សាជាមួយគ្រូជំនាញកូរ៉េផ្ទាល់ហើយអាចនិយាយសួរនាំឬជាប្រកាន់ការស្ដាប់ការភាពខ្លះនៃការនិយាយអញ្ចឹងគួរតែសិក្សាបងប្អូននៅក្បែរតំបន់សកូព្រោះ center នៅសកូអញ្ចឹងណាសកូ Incheon សកូអញ្ចឹងបងប្អូនដែលនៅតំបន់ហ្នឹងអាចឆែកមើលអាស្ថានលម្អិតនៅក្នុងកណ្ដាស់កន្លែងក្បែរមនុស្សហ្នឹងបងប្អូនអញ្ចឹងមានប៉ុណ្ណឹងនឹងដឹងសិក្សានេះហើយបើសិនជាបងប្អូនមានចម្ងល់អាចឆានប្រឹក្សាភេទបានផងដែរអរគុណទាំងអស់គ្នាហើយមួយទៀតខ្ញុំក៏មានសភៅសម្រាប់មានប្រាប់ប្រាស់ប្រចាំថ្ងៃដូចជាប្រឡងឌូវីសាផងដែរខ្ញុំមានពីរក្បាលនេះដែលសភៅមួយជាសភៅពីយុរ៉ុបពីសង្គមសេដ្ឋកិច្ចវប្បធម៌នយោបាយកូរ៉េបងប្អូនជាភាសាខ្មែរហើយអមទៅដោយវិញ្ញាសាប្រឡងជ្រើសរើសរដ្ឋប្រឡងយកបន្ទុកឌូវីសាហើយនឹងវិញ្ញាសាប្រឡងចំរដ្ឋ5ដើម្បីបងប្អូនមានធ្វើមកជំនុនហើយផ្ទៀងចំណោះនៅអង្គរអាចទៅប្រឡងបានពីព្រោះការប្រឡងបើសិនជាបងប្អូនយល់សង្គមសេដ្ឋកិច្ចវប្បធម៌នយោបាយប្រវត្តិសាស្ត្រភូមិសាករេយល់ពីការដោះស្រាយវិញ្ញាសាយានធ្វើវិញ្ញាសាហ្នឹងបងប្អូនអាចទៅប្រឡងបានហើយមួយទៀតជាសភៅពាក្យនវយកកក្រមរដ្ឋសភៅពាក្យនវយកកក្រមរដ្ឋនេះមានវយកកពី1.16បកជាភាសាខ្មែរវាប្រើប្រាស់បំបីតម្រងអីគឺយើងពន្យល់ជាភាសាខ្មែរទាំងស្រុងអមនៅសន្ទនាឧទាហរណ៍នឹងក្រុមនៅរងផលអាចរៀនសន្ទនាបន្ថែមហើយក៏មានពាក្យដែលយើងដកស្រង់ពីសភៅ6ក្បាលនៃភាសាវាមកដែរអញ្ចឹងបងប្អូនរៀនវយកករៀនពាក្យហើយរៀនសន្ទនាឧទាហរណ៍បងប្អូនអាចបង្កើតប្រយោគនិយាយប្រើប្រាស់ប្រចាំថ្ងៃបានក៏ដូចជាមានសមត្ថភាពប្រឡងដូវវិសាបានផងដែរអញ្ចឹងសភៅ2ក្បាលនេះបងប្អូនយកទាំងពីរខាងខ្ញុំមានបញ្ចុះត្រាជនផងដែរមួយទៀតខាងខ្ញុំក៏មានវគ្គសិក្សាអនឡាញជាវីដេអូតាមសភៅសាវិទ្យាប្រូក្រាមរបស់ក្រសួងពី1.9យើងរៀនទាំងស្រុងហ្មងយើងរៀនទាំងពាក្យវិជ្ជាសន្តិនិសាស្ត្របត់ថករ៉េខ្ញុំអានជូនបកប្រែជូនបញ្យោជូនសម្រាប់ជូនហើយក៏មានចាក់ស្រីសន្តិនិផងដែរដើម្បីបងប្អូនរៀនស្ដាប់ប្រសមក្នុងការស្ដាប់ដើម្បីអាចនិយាយប្រើប្រាស់ប្រចាំថ្ងៃហើយងាយស្រួលក្នុងពេលសម្ភាសនៅក្រសួងអញ្ចឹងបងប្អូនរៀនហើយបានទាំងការនិយាយប្រចាំថ្ងៃបានទាំងការប្រឡងដូវវីសាហើយកម្រិត5គឺយើងរៀនតាមសភៅសង្គមកូរ៉េនិងវិញ្ញាសាហ្នឹងឯងយើងបងប្អូនសិក្សា4វគ្គឬក៏5វគ្គអាហ្នឹងខាងខ្ញុំចុះតម្លៃមួយវគ្គ15000ជូនផងដែររៀនមកចេះប្រើប្រចាំថ្ងៃបានប្រឡងដូវវីសាបានមួយទៀតវគ្គវិញ្ញាសា topic វគ្គវិញ្ញាសា topic អាហ្នឹងយើងរៀនវិញ្ញាសាស្ដាប់វិញ្ញាសាអានហើយនឹងពិដោះស្រាយវិញ្ញាសានិងវិជ្ជាសំខាន់សំខាន់សម្រាប់បងប្អូនដែលចេះមានរៀនខ្លះហើយបងប្អូនក៏ថាគ្រាន់តែចង់ប្រឡងដូវវីសាទេអញ្ចឹងណាហើយអត់មានពេលទៅរៀននៅសាលាអញ្ចឹងបងប្អូនអាចរៀនវគ្គ topic នេះបានព្រោះ topic យើងរៀនតែវិញ្ញាសាស្ដាប់វិញ្ញាសាពេញពាក្យប្រឡងទៅប្រឡងបានប្រាប់ពីរឡើងយើងអាចយកមកដូវវីសា EPL បានអញ្ចឹងវាខ្លីងាយស្រួលគ្រាន់ថាយើងរៀនហើយយើងប្រឡង2ឆ្នាំសុពលភាពមានតែ2ឆ្នាំអញ្ចឹងយើងត្រូវទៅរៀនប្រឡងម្ដងទៀតអញ្ចឹងណាប្រហែលបងប្អូនចង់និយាយអាចរៀនវគ្គ topic នេះបានអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការសភៅបងប្អូនដែលចង់សិក្សាវគ្គសាវិទ្យាសាស្ត្រ program ឬក៏បងប្អូនចង់សិក្សាវិញ្ញាសា topic អាចឆានមក page ខាងខ្ញុំនឹងប្រឹក្សាជូនអរគុណបងប្អូនទាំងអស់គ្នាជំរាបលា